គ្រូគូយន់មួយថាតាយន់ការពីមិនអោយសាបហើយយន់ហ្នឹងការពារមិនឲ្យសាបយើងមានរបស់ច្រើនឬក៏សាក់ច្រើនអីគេឲ្យចេះយន់ហ្នឹងយន់ហ្នឹងគឺការពារមិនឲ្យសាបរបស់សាបអាគុំសាបអថាសាបអីសាបវិជាយងៀនណាចាចឹងអីចេះណាអ៊ូអោយមានយន់ហ្នឹងមួយអាចគូលើកណាត់គូលើកណាត់រុំរបស់ដូចជាឋានកូនក្រកអីស្អីដែលគេមិនឲ្យខាបគេអីឬក៏មិនសាបដោយសើមុនដោយខុសវៃផ្សេងផ្សេងណាតែនាំឲ្យសាបគេខាបយកជាអីហ្នឹងណាហើយយន់ហ្នឹងចឹងអាចសាក់អាចអីបានគេច្រើនសាក់ឆ្អឹងខ្នងឬសាក់តាមួយណាមកឲ្យសាបនិយាយទៅគេសាក់ទៅនេះទៅបានហ្នឹងមកឲ្យសាបយោនឹងចឹងណាមោពុទ្ធិយៈណាអាឧអាមានអាអ៊ូណាមេបតៈណាប៉ុណ្ណឹងឯង1 2 3 4 5 6ណា7អញ្ចឹងយោនេះគឺការពារមិនឲ្យសាបទៀតហ៎យោនឹង3 3 3សីមាបត់វិញណាយើងយោនឹងបកកែណាឲ្យសាបប៉ុណ្ណឹងមកណា